ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាពលរដ្ឋនាំគ្នាទីងសាឡុងមកត្រោសង្គរស្ត្រីម្នាក់ក្រោយឆ្លប់នឹងប្តីខាងមិនព្រមលោកបាទអកនៅរាជធានីភ្នំពេញបាទតាមសេចក្តីរាយការណ៍បានឲ្យដឹងថាស្ត្រីម្នាក់ឆ្លោះប្រកែកជាមួយនឹងប្តីមករួចក៏ទៅអង្គុយយំនៅរានហាលមុខផ្ទះបាទជាន់ទី1ហើយក៏ឃើញប្តីជិះម៉ូតូចេញពីផ្ទះបាទធ្វើឲ្យប្រពន្ធនឹងរឹតតែខឹងប្តីមិនលួងខ្លួនបាទក៏សម្រេចចិត្តលោតចុះមកក្រោមបាទប៉ុនប៉ងបញ្ចប់ជីវិតបាទតែមិនស្លាប់បាទគ្រាន់តែរងរបួសជើងតែប៉ុណ្ណោះបាទបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី26ខែកញ្ញាឆ្នាំ2021នៅចំណុចផ្ទះលេខ136ផ្លូវស្ទីរ៉ុកក្នុងភូមិ8ឃុំ40សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនបាទតាមប្រភពពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុមកគេឮសំឡេងស្ត្រីខាងលើបានឆ្លោះប្រកែកគ្នាជាមួយនឹងប្តីមួយប្រាំបាទតែមិនដឹងថាឆ្លោះគ្នាពីរឿងអ្វីនោះទេបាទបន្ទាប់ពីឆ្លោះប្រកែកគ្នារួចហើយស្ត្រីជាប្រពន្ធបានទៅអង្គុយយំតែម្នាក់ឯងនៅរានហាលខាងមុខផ្ទះជាន់ទី1បាទចំណែកឯប្តីមិនចង់ឆ្លោះប្រកែកគ្នាក៏ជិះម៉ូតូកិច្ចចេញទៅបាទទើបធ្វើឲ្យស្ត្រីជាប្រពន្ធនឹងរឹតតែខឹងបាទក៏សម្រេចចិត្តលោតពីលើផ្ទះតែម្ដងបាទប្រពន្ធដដែលបានបន្តថាតែគ្រានោះបាទសំណាងល្អដែលប្រជាពលរដ្ឋប្រទះឃើញតួនបាទនាំគ្នាទាញសាឡុងពូកដែលគេដាក់អង្គុយលេងនៅមុខផ្ទះនោះមកត្រោស្ត្រីរងគ្រោះបាទទើបធ្វើឲ្យស្ត្រីរងគ្រោះនោះធ្លាក់មកទៅលើសាឡុងបាទបណ្ដាលឲ្យរងរបួសស្រាលនិងសន្លប់ស្ដុកស្ដឹងតែម្ដងទៅបាទបាទភ្លាមៗនោះដែរបរិសុទ្ធជាប្តីឃើញដូច្នេះបាទក៏បានបត់ម៉ូតូត្រឡប់ក្រោយមកវិញរួចជួយសង្គ្រោះប្រពន្ធដោយលើកដាក់លើម៉ូតូកង់3ដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗផងដែរបាទបាទគឺរឿងខឹងប្តីមិនលួងបាទខាងប្តីមិនលួងលោតពីលើផ្ទះមកបាទកុំតែបានប្រជាពលរដ្ឋបាទដឹងតួនគាត់យកសាឡុងយកទៅត្រោពីក្រោមបាទកុំអីប្រហែលជាបាទគឺអស់ជីវិតនៅពេលហ្នឹងបាត់ទៅហើយបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសម្រាប់អត្ថបទព័ត៌មានមួយនេះបាទគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទឲ្យចុងក្រោយសូមជូនពរពុកម៉ែបងប្អូនបាទជួបប្រទះតែសំណាងល្អសុខភាពល្អជៀសផុតពីជំងឺចង្រៃ COVID-19 ទាំងអស់គ្នាបាទ